និយាយរួមទៅសម្រាប់ជីវិតដៃគូបើសិនជាយើងគៀបសង្កត់ថាអូតតែមានចេះតតែមានចុះវាអត់សុខគ្នាទេតតែយើងចេះលើកលែងបើសិនណាបុគ្គលមួយហ្នឹងជាបុគ្គលដែលយើងស្រឡាញ់ហើយគឺយើងទទួលយកអ្វីគ្រប់យ៉ាងដែលជាគេម្នាក់ហ្នឹងយើងអត់ទាមទារអ្វីដែលគាត់អត់មានទេតែកាលណាយើងទាមទារអ្វីដែលគាត់អត់មានគឺតែងតែប្រេះឆាហើយ ព្រោះគ្មានលើលោកនេះអត់មានអ្នកគេល្អគ្រប់10ទេសូម្បីតែខ្ញុំក៏ខ្ញុំអត់ល្អគ្រប់10ដែរដល់ពេលអញ្ចឹងទៅយើងលើកលែងព្រោះយើងគិតថាអូយើងអត់ជាល្អ perfect ផងយើងទាមទារឲ្យគាត់ល្អ perfect មិនវា cannot វាអត់អាចកម្រងអ្នកណាក៏យើងចង់បានល្អអ្នកណាក៏ចង់បានខ្ពស់មុខខ្ពស់មាត់ដែរប៉ុន្តែយើងទៅតាមកាលៈទេសៈដែរបើសិនណាវាពេលវេលាវាអូសបន្លាយយូរទៅយើងអត់មានលទ្ធភាពយើងរស់នៅបែបចោលតាស្វិលអីក៏បានដែរព្រោះខ្ញុំអត់អ្នកទាមទារទេ បាទ បើសិនណាទាមទារប្រហែលជាឆ្លោះបែកវល់ហើយសម្រាប់ខ្ញុំបែបមិនក៏បានដែរខ្ញុំអត់ទាមទារខ្ញុំសុំតែសេចក្តីសុខខ្ញុំប្រាប់ទៅកាន់ fan របស់ខ្ញុំហើយថាខ្ញុំយក baby មិនបើខ្ញុំជា baby ហ្នឹង baby ហ៎ គាត់ថ្នាក់ថ្នមខ្ញុំដូច baby ហើយហ្នឹង មានអ្នកណាមើល baby ទេបើយើង baby baby ម្នាក់ម្ដងចាជំរាបសួរ សុខសប្បាយទេ បាយចា សុខសប្បាយធ គេ ម្មតា មកយ៉ាងនេះរវល់ច្រើនណាស់តែពីរនាក់ រវល់ រវល់ការងារខាងក្រៅការងារ រវល់ការងារ ការងារផ្សេងគ្នាណា បាទបើថាការងារភាពយន្តអត់តាន់ទេ អត់តាន់ទេ បាទ ឆែកការងារគេដែរខាងក្រៅ ខ្ញុំខាងជាមន្ត្រីរាជការផងហើយលក់ដូរអនឡាញផងបាទហើយយើងប្រមូលផលិតផលគេផងបាទ សម្រាប់អ្នកយ៉ាងនេះដែរ សម្រាប់ខ្ញុំរវល់ខ្លាំងទៅលើការងារដែលក្រៅសិល្បៈ ការងារផ្នែកគេដែរ សម្រាប់ការងារខ្ញុំឥឡូវខ្ញុំជាគ្រូបង្ហាត់កាយសម្បទាចា កាយសម្បទាអញ្ចឹងរវល់រៀងរៀងខ្លួន ចារវល់រៀងខ្លួន នៅផ្ទះមួយគ្នា បាទ ចាញ់ មែនតើនៅសម្រាប់ចិត្តថានៅមួយគ្នារយៈពេលប្រហែលខែប្រហែលឆ្នាំមកហើយ 75ឆ្នាំហើយបង 5ឆ្នាំហើយដែរដែលជួបបញ្ហារហូតដល់ថ្នាក់រើចេញចាំគោចេញរត់អី មិនតិចក៏អត់មានដែរ រើអត់ទេរើដែរតែរើចូល រើចូល ចា មកចែកម្លែកបទពិសោធន៍ធ្វើម៉េចដើម្បីឲ្យថាយើងកាន់តែរើចូលអញ្ចឹងណាកុំឲ្យថាមានបញ្ហាដែលខ្វាច់កសែ យើងឧបនិស្ស័យមកបានជួបគ្នាបាទបានមកជួបគ្នាហើយវាថាអត្តចរិតហើយគោលដៅជីវិតយើងដូចគ្នាទៀត ដូចគ្នាទៀត បាទហើយណាមួយគាត់ចេះគាត់ចេះសម្រួមគាត់យើងគាត់យល់ដឹងច្រើនពីបញ្ហាគាត់ឆ្លងកាត់ការលំបាកច្រើនក្តៅត្រជាក់បាទអញ្ចឹងទៅគាត់ចេះវាថាពេលយើងខឹងយើងចេះទប់អីចឹងណា បាទន័យថាស្មើនឹងចាស់ចិត្តចាស់កំណត់រៀងរៀងខ្លួន បាទ ចាមែនតើទៅពាក្យថាដៃគូគេហៅថាដាក់ទឹកថ្មិញណា បាទ បញ្ហាវាតែងតែមានតែសំខាន់លើយើងចេះឆ្នៃយើងចេះបើយើងស្រឡាញ់គាត់យើងត្រូវការគាត់អញ្ចឹងយើងឆ្នៃគាត់ឲ្យកាន់តែល្អជាងមុនយើងឆ្នៃឲ្យត្រូវចិត្តយើងទៅយើងប្រាប់គាត់ថាអូធ្វើអញ្ចឹងយើងអត់ចូលចិត្តអីចឹងទៅគាត់កែតាមយើងទៅចាបើសិនជាយើងមិនចង់បោះបង់គ្នាយើងអត់អោនហើយនឹងចេះកែច្នៃគ្នាទៅវិញទៅមក មានកម្រងថានឹងដឹកដៃគ្នាចូលរោងការថ្ងៃណាមួយទេ មានបងមាន បាទពេលណាទៅ ចាំមើលមួយរយៈទៀតសិនបងមួយថាឥឡូវកំពុងតែមមាញឹកជាមួយការងារយើងសំលុយសិនបង បាទ បាទព្រោះដោយសារតែថាការធីមគោលការណ៍យើងគឺយើងធ្វើដោយកម្លាំងយើងឈាមផ្ទាល់បាទអត់មានឪពុកម្ដាយណាគាត់ជួយជ្រោមជ្រែងពីខាងក្រោយទេបាទ និយាយទៅ សំលុយការជាមួយគ្នាតែម្ដង អញនិយាយបានថាចាប់ដៃគ្នាវិបាដៃតទេឥឡូវតទេតដែរ បាទ ឥឡូវថាសំចាំសំដូចជា5ឆ្នាំហើយអាចថាអេនៅមួយគ្នាយូរយូរទៅមានអារម្មណ៍ថាបាច់រៀបការក៏អាចរួមទៅជាមួយគ្នាបាន គ្រាន់តែចោះឲ្យតាស៊ីវិលឬក៏អីចឹង និយាយទៅសម្រាប់បញ្ហាហ្នឹងកម្រងអ្នកណាក៏យើងចង់បានល្អអ្នកណាក៏ចង់បានខ្ពស់មុខខ្ពស់មាត់ដែរប៉ុន្តែយើងទៅតាមកាលៈទេសៈដែរបើសិនណាវាពេលវេលាវាអូសបន្លាយយូរទៅយើងអត់មានលទ្ធភាពយើងរស់នៅបែបចោលតាស្វិលអីក៏បានដែរព្រោះខ្ញុំអត់អ្នកទាមទារទេ បាទ បើសិនណាទាមទារប្រហែលជាឆ្លោះបែកវល់ហើយ ក៏មិនមានអ្នកណាម្នាក់ទៀមទាដែរគឺរស់នៅក្នុងសេចក្តីសុខ បែបមិនក៏បានដែរ សុខ បាទ សម្រាប់ខ្ញុំបែបមិនក៏បានដែរខ្ញុំអត់ទាមទារខ្ញុំសុំតែសេចក្តីសុខ បាទដោយសារថ្ងៃមុនឃើញ fan ចូលទៅ comment ថាចង់ឲ្យអូនតាពីរមានកូនគេថាបើយើងស្អាតដូចគ្នាអញ្ចឹងនឹងមានកូនស្អាតកម្រងយកមុនការក៏យ៉ាងណាដែរ ខ្ញុំប្រាប់ទៅកាន់ fan របស់ខ្ញុំហើយថាខ្ញុំយក baby មិនបើខ្ញុំជា baby ហ្នឹង baby គាត់ថ្នាក់ថ្នមខ្ញុំដូច baby ហើយហ្នឹង មានអ្នកណាមើល baby ទេបើយើង baby baby ម្នាក់ម្ដង អាចទេអាចយល់ឆាប់ឆាប់ឬក៏ពេលណាដែរ ប្រហែលជាប្រហែលឆ្នាំទៀតសិនបង អូ យកច្បាស់ណា បាទ OK Step by step និយាយរួមទៅសម្រាប់ជីវិតដៃគូបើសិនជាយើងគៀបសង្កត់ថាអូតតែមានចេះតតែមានចុះវាអត់សុខគ្នាទេតតែយើងចេះលើកលែងបើសិនណាបុគ្គលមួយហ្នឹងជាបុគ្គលដែលយើងស្រឡាញ់ហើយគឺយើងទទួលយកអ្វីគ្រប់យ៉ាងដែលជាគេម្នាក់ហ្នឹងយើងអត់ទាមទារអ្វីដែលគាត់អត់មានទេតែកាលណាយើងទាមទារអ្វីដែលគាត់អត់មានគឺតែងតែប្រេះឆាហើយ ព្រោះគ្មានលើលោកនេះអត់មានអ្នកគេល្អគ្រប់10ទេសូម្បីតែខ្ញុំក៏ខ្ញុំអត់ល្អគ្រប់10ដែរដល់ពេលអញ្ចឹងទៅយើងលើកលែងណាព្រោះយើងគិតថាអូយើងអត់ជាល្អ perfect ផងយើងទាមទារឲ្យគាត់ល្អ perfect មិនវា cannot វាអត់អាច។